ព្រៃមន្តជាទីមេត្រីលោកជុំតឿហ៊ុនសីណាតបានផ្ដាល់យុបលបែបនេះក្រោយមានការបកស្រាយអំពីលោកសវណ្ណរិទ្ធិត្រូវដល់ផ្លូវបីជាមួយភរិយាជាជាថាព្រៃមន្តពិតជាស្គល់លោកសវណ្ណរិទ្ធិហើយយ៉ាងណាមិញនេះរយៈពេលជាច្រើនមហាជនមានចងល់អំពីទំនាក់ទំនងភាពជាប្តីប្រពន្ធរបស់លោកសវណ្ណរិទ្ធិនិងភរិយាហាក់មិនសូវមានភាពកក់ក្ដៅ ក្រោយពីលោកស្វានរិទ្ធីមានស្រីភៀបឡើងវិញជាក់ស្ដែងលោកស្វានរិទ្ធីហាក់មិនបញ្បង្ហាញសកម្មភាពស្និទ្ធស្នាលជាមួយនឹងប្រពន្ធនឹងកូនឡើយដោយឡែកមួយរយៈចុងក្រោយនេះមហាចន្ទជាចរើនមានការចាប់អារម្មណ៍នឹងភ្នាក់ប៉ាល់យ៉ាងខ្លាំងក្រោយឃើញភរយីលោកស្វានរិទ្ធីបងខុសសារជាចរើនលើកចរើនសាពពាន់ជាមួយនឹងស្វាមីរបស់ខ្លួនគឺលោកស្វានរិទ្ធី ដោយអ្នកនាងបានបង្ហើបឲ្យដឹងថាលោកសវណ្ណរិទ្ធីលួចមានអ្នកទី3ក្បត់ចិត្តនាងហើយនាងក៏ប្រកាសនៅតាមបណ្ដាញសង្គមថាសូមឲ្យលោកសវណ្ណរិទ្ធីចេញមុខដោះស្រាយជាមួយនឹងខ្លួនបើមិនដូច្នោះទេនាងនឹងបង្ដឹងរោគយុត្តិធម៌ជូនខ្លួនឯងហើយក្រោយពីឃើញផារយាធ្វើរឿងនេះលោកសវណ្ណរិទ្ធីក៏បានធ្វើការឡាយវីដេអូជាផ្លូវការមួយបង្ហាញអំពី រឿងរ៉ាវមួយចំនួនពាក់ព័ន្ធជាមួយនឹងក្រុមគ្រូសារបស់ខ្លួនហើយបកស្រាយទៅកាន់ភាររិយាថាមនុស្សស្រីក្នុងរូបភាពដែលប្រពន្ធបានឃើញនោះគឺត្រឹមតែជាអ្នករាប់អានគ្នាតែប៉ុណ្ណោះគ្មានអ្វីដែលលឺនឹងឡើយហើយក៏នៅមានការរៀបរាប់បកស្រាយអំពីការយល់ច្រឡំជាមួយភាររិយាជាចរន្តទៀនក្រោយពីបានឃើញមានរឿងនេះកើតឡើងស្រាប់តែលោកជុំតាវហ៊ុនស៊ីណានបានចូលទៅ comment បដលជាមតិយោបល់ដល់ពួកគេទាំងពីរអ្នកថាខ្ញុំមិនចង់ lookup ក្នុងរឿងរបស់ខ្មួយទេតែបើរកនៅជាមួយគ្នាมันកើនចិត្តផ្លូវគ្នាតាមស რულ ទៅយើងក៏ថាសម្ពន្ធរហែងនោមគ្នាដេទៅកុំនោមគ្នាហែងថែមឈប់បានឈប់ទៅមីងសុំចានេះគឺជាការបដលជាយោបល់មួយសម្រាប់ គ្រូសាលោកស្វារធិបន្តពីមានការជជែកវិញ្ញាជខ្លាំងនៅក្នុងបណ្ដាញសង្គមជាការពិតណាស់បន្តពីលោកស្វារធិចែងអំពីមន្តីខំខាំងភ្លៀងមណ្ឌលឃើញបង្ហាញរូបភាពស្និទ្ធស្នាលជាមួយភរិយានឹងកូនកូនទៀតឡើយដោយគេដឹងថាប្រកាសធាមានរឿងរក am រគោះនឹងគ្នាអ வை ដែលបងប្អូនគិតមិនខុសនោះទេគ្រូសារបស់គាត់កំពុងតែមានបញ្ហាហើយក៏មានរឿងយល់ច្រឡំនឹងគ្នាមួយចំនួនផងដែរ ទោះបីជាលោកស្វារធីចេញវីដេអូឡាយបោកស្រ াই យ៉ាងនេះក្តីក៏ភរយេនៅតែមិនទាន់អស់ចិន។យ៉ាងណាមិញជំវិញនឹងរឿងរ៉ាវគ្រូសាលោកចឹមទៀវហ៊ុនសីណាតក៏បានបញ្ចេញមតិយោបល់គុំអោយហែកហួរគ្នាតាមបណ្ដាញសង្គមអីឈប់បានឈប់ទៅ។សម្ពតរហែងបើយើងដេបានក៏ដេទៅគុំនាំគ្នាហែកថែម។ចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ។ តើតោងក្នុង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា